ភ្លេចភ្លេចខ្លួនដល់ថ្ងៃជូនឡូរីនទៅរៀនទៀតហើយបងប្អូនហើយក្នុងមួយអាទិត្យឡូរីនត្រូវទៅរៀននៅសាលាវាយភ្លេងឬក៏សាលាស្គរនឹងម្ដងទេប៉ុន្តែដោយសារសាលានឹងឆ្ងាយអញ្ចឹងទៅឡូរីនដើរអត់ដល់ទេតតែជិះកង់ហើយកង់ដែលពណ៌ក្រហមលើកមុនហ្នឹងគាត់បាត់ហើយប៉ុន្តែសំណាងដែរឡូរីនមានកង់សកួរមួយទៀតពណ៌សអញ្ចឹងទៅបានកង់នឹងហើយដែលដឹកឡូរីនទៅរៀនដោយសារសាលាវាឆ្ងាយ សាលាដែលឡូរីនរៀនហ្នឹងគឺជាសាលាតន្ត្រីទំនើបឬក៏សម័យដែលសម្បូរទៅដោយឧបករណ៍និងការហ្វឹកហាត់តាមលក្ខណៈស្តង់ដារជាពិសេសនៅទីនេះបើនិយាយថារៀនជាហ្គីតាឬក៏រៀនត្រឹមតែព្យ៉ាណូអីគឺសម្បូរសាលានៅជិតផ្ទះដែរប៉ុន្តែបើនិយាយអំពីស្គរឬឧបករណ៍ផ្សេងផ្សេងៗគឺមិនសូវសម្បូរសាលាបរៀនទេដោយសារវាត្រូវការ គ្រូជំនាញហើយនឹងកន្លែងដែលហ្វឹកហាត់នឹងតាមលក្ខណៈស្តង់ដារនិងសម្បូរទៅដោយឧបករណ៍សម្រាប់ train សម្រាប់ហ្វឹកហាត់នឹងគឺនេះគឺជាទិដ្ឋភាពសាលាឡូរីនហើយបន្ទប់មួយមួយហ្នឹងគឺជាបន្ទប់ដែលរៀនចំណែកខ្ញុំពេលដាក់ឡូរីនហើយខ្ញុំតែងតែអង្គុយនៅសួនដែលនៅជិតថ្នាក់ឡូរីនរៀនហ្នឹងដើម្បីចាំទទួលយកគាត់ពេលគាត់ចេញត្រឡប់មកវិញដោយសារម៉ោងដែលគាត់រៀនហ្នឹងគឺគាត់រៀនតែ1ម៉ោងទេ អញ្ចឹងហើយបានជាយើងមិនអាចទៅណាឆ្ងាយនៅតែរងចាំគាត់ដើម្បីយកគាត់ត្រឡប់មកវិញនិយាយនិយាយដល់ម៉ោងឡូរៀនចេញពីរៀនឲ្យបងប្អូននៅជិតសាលាហ្នឹងក៏មានជាកាហ្វេតេរីសម្រាប់ពុកម្ដាយដែលរងចាំអាចញ៉ាំកាហ្វេអាចញ៉ាំអីនៅជិតហ្នឹងបាននិយាយទៅសាលាហ្នឹងគឺស្តង់ដារល្បីមួយនៅម៉ាឡាកាដែរជាពិសេសឡូរីនមករៀនហ្នឹងក៏ជួបមិត្តភ័ក្តិឬក៏អ្នកគ្រូលោកគ្រូគាត់ដែលនៅសាលារដ្ឋ ពេលព្រឹកហ្នឹងដល់ពេលល្ងាចឡើងឃើញអ្នកគ្រូលោកគ្រូគាត់មករៀនជាពិសេសក្មេងៗគេមក train នៅទីនឹងច្រើនបងប្អូនចាដោយសារខ្លាចបាត់កង់អញ្ចឹងខ្ញុំក៏យកសោមកចាក់ហួរដងឲ្យតែដាក់កង់ចោលគឺដាក់ច្បាក់ហើយបើមិនអញ្ចឹងទេងាកតែខ្លួនគឺបាត់នៅទីនេះតែភ្លេចខ្លួនគឺគេលួចហើយដើរតាមផ្លូវមកក៏ឃើញការីទៀតហើយបងប្អូនមានស្គាល់ការីអត់ឡូរីនឲ្យតែឃើញការីដឹងតែសុំឈប់កង់ហើយទៅ Hello ការីហើយ ដោយសារសាលាឡូរីនមាន park ហើយមានទឹកហើយក៏មានដូចជាដើមផ្កាដើមអីច្រើនអញ្ចឹងទៅសម្បូរណាស់ខ្ជុំឡូរីនខ្លះតែឡូរីនចូលចិត្តលេងបងប្អូនអើយប៉ុន្តែខ្ញុំបានប្រាប់ថាបានតែមើលទេចាំបាក់ទុកអីវានៅកន្លែងផ្ទះវាវិញទៅការីនឹងកុំយកវាមកចិញ្ចឹមអីកំពុងតែចេញធ្វើដំណើរតាមផ្លូវក៏ឃើញសេះបងប្អូនហើយទេបុតជីសេះសបងច្រឡំមិនមែនទេមិនសេះសទេសេះខ្មៅទេទេបុតនឹង នៅនេះក៏មានរទេះសេះដែរពេលលោករៀនឃើញអូយគេសើចសប្បាយណាស់បងប្អូនដឹងគេសើចដោយសារអីអត់ដោយសារសេះហ្នឹងណាបងប្អូន គឺវាជុះលាមកតាមផ្លូវមកក៏ភ្លុះឲ្យលោករៀនឃើញសើចអើយសើចឲ្យម៉ាក់សុំថត